អរមេរៀនមេរៀនរងពលរៀនអស់នេះខ្ញុំរួមជាមួយនឹងណៃអរតរៀនសម្រាប់វិជាណាទេអរណាមកមកការបំយកអីហើយនៅនេះគឺជាតាមទីប្រាក់ទាំងកាត់គេយកដើម្បីទទួលទុកទុកចំពោះនេះរៀននេះរៀនរងរបស់យើងនៅទីជាប់ព្រំដែនកម្ពុជាថៃក្នុងខេត្តដល់ទីខេត្តនេះរបស់យើងវត្តមានរបស់ខ្ញុំនៅទីនេះបានមកជាកម្លាំងដើម្បីស្ដាំនោះទេអ្នកដែលចេញមកជាសម្រាប់ការត្រៀមរៀបចំទាំងអស់តាមគោលរួចហើយដោយនាយករដ្ឋមន្ត្រីដោយរដ្ឋមន្ត្រីការពារជាតិដោយអគ្គនាយិកាកងយោធពលរដ្ឋាភិបាលក៏ដូចជានាយសេនាធិការទាំងអស់នាយិកាកងទ័ពជុំតែហើយខ្ញុំមកកាន់ទីនេះខ្ញុំតាមតែនិយាយថាខ្ញុំខ្លាយទៅជាសុខធ្វើជាអគ្គមកពីចំពោះសម្រាប់ខ្ញុំមកនៅក្នុងមុខតំណែងនៃការបញ្ជាកងទ័ពតែខ្ញុំជាជនជាតិកម្ពុជាម្នាក់អតីតនាយករដ្ឋមន្ត្រីហើយក៏ជានាយរដ្ឋមន្ត្រីអត់លេខតែនេះបាទតែជនពលរដ្ឋប្រទេសនេះដែរខ្ញុំត្រូវធ្វើកិច្ចការដែលទាក់ទងជាមួយនឹងកិច្ចការពារជាតិការពារបូរណភាពប្រទេសរបស់យើងខ្ញុំបានជួបប្រជុំបណ្ដាកងមួយនាយទាហានតាមបណ្ដាទូតនៅរងមួយជ័យនិងនៅទូតតែទីខ្ញុំបានថាលើកទីយោបល់សម្រាប់ពួកគាត់សង្ឃឹមថាអ្វីអ្វីនឹងប្រព្រឹត្តទៅតាមគូយើងមិនចង់ធ្វើសង្គ្រាមទេតែយើងត្រូវបង្ខំចិត្តធ្វើសង្គ្រាមនៅពេលដែលមានការឈ្លានពានបានមកដូច្នេះកម្លាំងទាំងអស់ត្រូវតែត្រៀមរៀបចំខ្លួនលើកនេះយើងមិនមែនត្រឹមតែការការពារខ្លួនទេយើងត្រូវសិក្សាការពារខ្លួនផងនិងយើងវាយតបផងរបស់យើងយើងចង់បានសន្តិភាពអ្នកសមាជិកចង់រួមរស់នៅជាមួយនឹងក្រុមគ្រួសារប៉ុន្តែចំនួនរបស់ប្រទេសជិតខាងគ្នាឯងបានបញ្ជូនមកជាចំនួនជាមួយនឹងកម្ពុជាយើងមិនអាចទទួលយកបាននូវការប្រមាថឬការឈ្លានពានណាមួយបានទេយើងក៏ជាមនុស្សនិងជាជាតិសត្វស្វែងរកយើងមិនឈ្លានពានគេទេក៏ប៉ុន្តែយើងក៏មិនអោបដៃឲ្យគេឈ្លានពានទេដែរសង្ឃឹមថានាយទាហាននាយទាហានរកនឹងធ្វើរឿងទាំងអស់អនុវត្តនៅភារកិច្ចដែលត្រូវបាន ប្រគល់ដោយប្រជាការគ្រប់យ៉ាងខ្ញុំសប្បាយរីករាយដល់ក្នុងរយៈកាលចាស់តាំងពីឆ្នាំ2009ខ្ញុំកំពុងតែមើលឃើញអ្វីដែលជាការគ្រប់គ្រងរបស់ខ្ញុំពេលខែនេះមានអាវគ្រីស្ទពេលខែនេះមានអាវវិទ្យាដូច្នេះវាស័ក្តិសមណាស់តែខ្ញុំបន្តតួនាទីជាអគ្គខកជាជាប់ពោះសម្រាប់កងតាអាវគ្រៀងទាំងអស់នេះជាអាវរបស់ហ៊ុនសែនចែកឲ្យមែនទេហ៊ុនសែនមិនមែនគ្រាន់តែចេះតែនិយាយទេតែហ៊ុនសែនចេះធ្វើពិតប្រាកដតែហ៊ុនសែនពេលនេះក៏គង់តែត្រៀមជួយរដ្ឋាភិបាលជួយកម្លាំងប្រវត្តិគ្រប់ប្រភេទដើម្បីបំពេញតួនាទីឲ្យបានល្អប៉ុន្តែហ៊ុនសែនមិនចេញទៅជាសម្រាប់ការឆ្លងណាមួយទេតែហ៊ុនសែនគ្រប់គ្រងទៅលើការគ្រប់គ្រងរបស់គេដើម្បីសម្រាប់នៅគោលដៅដែលមានវិជាការនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការវិជាអគ្គនាយកបាទដាក់ចេញឲ្យកម្លាំងប្រវត្តិរបស់យើងជួយស្ដាប់បានសូមអរគុណមិនតបសើជាមួយនឹងទឹកចិត្តក្លាហានរបស់កម្លាំងប្រវត្តិរបស់យើងរបស់កងទ័ពរបស់យើងបើទោះបីជានៅទីនេះគឺជួបជុំគ្នានៅក្នុងកម្រិតទូមួយក៏ប្រៀបធៀបទៅនឹងចំនួនបោះដល់ត្រូវរបស់យើងតែវាក៏ជាមនុស្សរូបតំណាងឲ្យកងទ័ពទាំងមូលរបស់យើងនៅតាមបណ្ដោយព្រំដែនខ្ញុំនៅតែបញ្ជាក់ថាយើងមកនេះយើងមកកាន់ទីនេះយើងមកការពារទឹកដីមិនមែនទៅដណ្ដើមដីណាណាទេយើងមិនចង់ច្បាំងតែយើងបង្ខំចិត្តត្រូវតែច្បាំងហើយច្បាំងលើកនេះគឺច្បាំងការពារខ្លួនផងនិងបីបកផងវាការពារខ្លួននិងទិសវាផងសង្ឃឹមថានិយាយនិយាយរងនឹងពលរដ្ឋរបស់យើងនឹងយល់នឹងនៃនេះត្រៀមគ្រប់លក្ខណៈសម្បត្តិដើម្បីការពារនៅគោលនភាពទឹកដីរបស់យើងមិនឲ្យអ្នកណាជឿហើយត្រូវតែដឹងថាយើងត្រូវការធ្វើការក្នុងរយៈពេលវែងមិនហើយមួយថ្ងៃពីរថ្ងៃនោះទេសូមនិយាយនិយាយរងពលរដ្ឋទាំងអស់តែមានទឹកចិត្តស្នេហាជាតិអត់ជួបគួរប្រចាំដើម្បីទីដល់ប្រពន្ធលានអ្នកនៅពីខាងក្រៅកងក្រនៅសកម្មភាពនៃកម្លាំងប្រវត្តិរបស់យើងអ្នកមិនឯកោទេពួកអ្នកទាំងអស់គ្នាមានសមរភូមិក្រៅគ្រប់គ្រងសូមនៅតែព្រះវិរុណក៏ជួយឲ្យគ្រូយើងតាត់ឲ្យការគិតពីតែយ៉ាងណាហើយខ្ញុំត្រូវបន្តដំណើរទៅកាន់ទីកន្លែងនេះមុនចាស់ចិត្តខ្ញុំសូមជូនពរចំពោះអស់លោកនាយរៀននាយរៀនរងពលរៀនទាំងអស់សូមបានជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនជាមួយនឹងជោគជ័យដែលមកដល់ក្នុងពេលរបស់នេះសូមអរគុណ បាទក៏មកបងអ្នកសំបងនៅទៅព្រះអង្គពូទៅព្រះអង្គបាទពូណាទៅសងពូសងមានความใจសងណាតាមតាមមួយទៀត ហើយលើនេះ